មិនមានអ្នកណាអស្ចារ្យជាងម្ដាយឪពុករបស់យើងទេក្នុងលោកនេះទំហំនៃសេចក្តីស្រឡាញ់របស់ម្ដាយឪពុករបស់យើងក្មួយពិចារណាមើលក្មួយពិចារណាមើលហើយរឿងអីដែលយើងទាំងអស់គ្នាម្ដាយឪពុករបស់យើងគ្រាន់តែទូមានព្រានបដៅពាក្យសម្ដីតិចតួចទោះបីគាត់ជេរគាត់ស្ដីគាត់ថាពាក្យពិរោះមិនពិរោះក៏យើងមិនគួរគាត់បីតតបតពាក្យសម្ដីអសុរោះទៅកាន់ម្ដាយឪពុករបស់យើងវិញដែរហើយកូនខ្លះមិនត្រឹមតែគាត់រៀបរាប់មកម្ដាយពុកខ្លះគាត់រៀបរាប់មកថាពេលខ្លះវាមិនមែនត្រឹមតែប្រើសម្ដីអសុរោះមកកាន់ខ្ញុំកណាទេពេលខ្លះវាហ៊ានវាយតប់ខ្ញុំកណាទៅទៀតបន្ទុះសរាយនឹងខ្ញុំកណាទៅទៀតអាត្មាក្រន់លឺសូរចឹងក្មួយក្មួយហើយសង្វេគណាស់ពិចារណាមើលយើងនៅក្នុងផ្ទៃគាត់9ខែជាងចិត្តមួយឆ្នាំប្រសូតយើងមកហូរឈាមទាំងថ្លុកទាំងថ្លុកក្មួយហើយតម្រាំតែប្រសូតយើងឃើញពលឺថ្ងៃចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីក្មេងក្រហមលញ័ររហូតដល់ប៉ុណ្ណេះហើយយើងបែរជាបន្ទុះសារាយប្រើពាក្យសម្ដីកាយវិការមិនសមរម្យរហូតដល់វាដំតតថៈកត់ទៅទៀតយើងពិចារណាគួរសង្វេគមានសតិភ្ញាក់រលឹកនឹកឃើញដឹងខ្លួនយើងឡើងវិញទាំងអស់គ្នាក្មួយក្មួយហើយលះបង់អបាយមុខស្រីស្រាបៀបនថ្នាំញៀនលបែងពៀលាអាវ៉ាសែដែលសង្គមគេស្អប់ខ្ពើមនឹងយើងលះបង់ចោលគិតគូរពេលវេលាបើវ័យយើងកំពុងរៀនយើងខំប្រឹងរៀនបើវ័យយើងកំពុងតែធ្វើការចិញ្ចឹមជីវិតយើងប្រឹងធ្វើការបើវ័យយើងកំពុងតែមានប្តីមានប្រពន្ធក៏បីមើលគ្រួសារប្តីប្រពន្ធយើងឲ្យល្អហើយគោរពប្រតិបត្តិចំពោះម្ដាយឪពុករបស់យើងក្មួយ